បាទនេះជាសកម្មភាពក្រុមការងាររៀបចំយើងជិតដល់ម៉ោងលក់ à la carte អីគឺ lunch time អាហារថ្ងៃត្រង់ចឹងយើងរៀបចំ mise en place យើងទុកម្ហូបយើងក៏មិនមានច្រើនដែរមានតែ spaghetti ហើយនឹងប្រភេទមីប៉ុណ្្នឹងឯងហើយយើងរៀបចំមានអីមានតែប្រភេទសាច់បំប៉ាំងអីសោះអីហ្នឹងឯងហើយនេះកន្លែងយើងបំពងកន្លែងយើងក្រៀលអីហ្នឹងនេះយើងដាំទឹករៀបចំទុកស្រស់ spaghetti ឆាអីសោះនេះ ingredient យើងហើយយើងរៀបចំនេះកន្លែងយើងប៉ុណ្ណេះបាទមិនធំទេហើយក៏មិនទូចពេកដែរគ្រាន់ថាបុគ្គលិកយើងក៏តិចដែរត្រឹមតែ3 4នាក់ទេហើយយើងរៀបចំលក្ខណៈខ្ចប់អញ្ចឹងយើងអត់បដោតទៅលើចានច្រើនទេមានថាពេលដែលសិស្សកំងភ្លាមៗគេរៀបចំធ្វើជូតភ្លាមម្ដងហើយយើងរៀបចំធ្វើ burger ហើយហើយស្រាប់ទុកនៅថ្ងៃច័ន្ទបាទហើយយើងធ្វើហើយយើងដាក់ក្នុងទូបកកព្រោះថ្ងៃច័ន្ទយើងចូលមកអត់មានពេលរៀបចំលឿនទេអញ្ចឹងយើងរៀបចំធ្វើទុកពីឥឡូវទៅហើយអញ្ចឹងមានតែប៉ុណ្្នឹងឯងបាទ។